អ្នកដឹងទេថាព្រះបដិមាសិល្បៈបុរាណខ្មែរត្រូវបានចោទលួចជាច្រើនរាប់រយរាប់ពាន់អង្គឯណោះហើយតើនរណាគេទៅជាឈ្មោះជាចោទដ៏ធំបំផុតលួចសិល្បៈបុរាណខ្មែរគឺជាលោក Douglas Latchford ដែលគាត់ជាជនជាតិអង់គ្លេសផងនិងជាជនជាតិថៃផងឈ្មោះភាសាថៃរបស់គាត់គឺប៉ពុងគ្រីយ៉ាងស័កខ្ញុំសរសេរនៅលើវីដេអូនេះស្រាប់ហើយរឿងនេះល្បីល្បាញខ្លាំងនៅលើឆាកអន្តរជាតិសម្បីតែកាសែត CNN កាសែតនានាដូចជា The Diplomat ក៏បានចុះផ្សាយកាលពីថ្ងៃទី15ខែមិថុនាហើយ CNN ក៏ចុះផ្សាយកាលពីថ្ងៃទី17ខែមិថុនាដែរហើយ The Diplomat ក៏គេចុះកាលពីខែសីហាឆ្នាំ2022និងកាសែតនានាទៀតណាចុះកាលពីខែណាឆ្នាំមុនទៀតនោះខ្ញុំក៏ចាំមិនអស់ដែរអញ្ចឹងនៅក្នុងវីដេអូនេះខ្ញុំនឹងនិយាយសង្ខេបខ្លីៗពីកាសែត The Diplomat ដែលអ្នកសរសេររៀបរៀងសភៅថាអ្នកណាជាអ្នកលួចព្រះបដិមាហ្នឹងគាត់មានឈ្មោះថា Matthew Campbell គាត់បានសម្ភាសជាមួយនឹងលោក Sebastian មកពីកាសែត The Diplomat សូមបញ្ជាក់ថាខ្ញុំមិនមានធ្វើការបកប្រែជាផ្លូវការអ្វីទេខ្ញុំនិយាយជាសង្ខេបនិយាយជារួមអ្វីដែលខ្ញុំបានយល់ហើយបើសិនជាប្រិយមិត្តចាប់អារម្មណ៍ចង់អានដោយខ្លួនឯងសូមមើលដំណរភ្ជាប់នៅវីដេអូខាងក្រោមនេះថាអ្នកកាសែតឈ្មោះ Sebastian បានសម្ភាសលោក Matthew ដែលជាអ្នកសរសេរសភៅមួយមានចំណងជើងថា The Man Who Stole the Gods ចោរដែលលួចព្រះបដិមារបស់ប្រទេសកម្ពុជានៅយើងអញ្ចឹងសំណួរទី1គេបានសួរថាតើនរណាទៅជា Douglas Latchford ហ្នឹងហើយគាត់មកអាស៊ីពេលណាគាត់មានអ្វីពាក់ព័ន្ធនឹងការជួញដូរវត្ថុបុរាណសិល្បៈរបស់ខ្មែរយើងអញ្ចឹងលោក Matthew ក៏បានឆ្លើយថាលោក Douglas Latchford ហ្នឹងដែលជាមេចោរដ៏ធំហ្នឹងកើតនៅទីក្រុងបំបីហើយគាត់បានមករស់នៅឯទីក្រុងបាងកកប្រទេសថៃកាលពីកំឡុងទសវត្សរ៍1950ពេលដែលគាត់មករស់នៅឯទីក្រុងបាងកកហ្នឹងគាត់មានទំនាក់ទំនងហើយចាប់អារម្មណ៍ជាមួយនឹងសិល្បៈខ្មែរអញ្ចឹងគាត់មានទំនាក់ទំនងជិតដិតជាមួយនឹងក្រុមអភិជនជាមួយនឹងក្រុមបរទេសក្រុមថៃនៅឯទីក្រុងបាងកកហ្នឹងជាពិសេសគេបានបញ្ជាក់ថាមានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងលោក Jim Thompsonដែលជាអ្នកល្បីល្បាញខាងរៀបចំចំនួនសូត្រនៅប្រទេសថៃហើយគាត់មានផ្ទះដ៏ល្បីល្បាញមួយដែលផ្ទះរបស់គាត់សប្តាហ៍ថ្ងៃហ្នឹងជាសារមន្ទីរនៅឯទីក្រុងបាងកកជាផ្ទះបុរាណឈើហើយបរិះ Jim Thompson ហ្នឹងគឺជាចារកម្មហើយបាត់ខ្លួននៅក្នុងប្រទេសម៉ាឡេស៊ីកាលពីឆ្នាំ1967ដល់សប្តាហ៍ថ្ងៃរមមិនទាន់ឃើញទេសម្រាប់វីដេអូដែលនិយាយអំពីលោក Jim Thompson ហ្នឹងខ្ញុំដាក់ដំណរភ្ជាប់នៅខាងក្រោមខ្ញុំបានរៀបរាប់រួចហើយអញ្ចឹងខ្ញុំសូមបិទរង្វង់កញ្ចក់វិញហើយលោក Douglas ហ្នឹងចាប់ផ្ដើមប្រមូលសិល្បៈខ្មែរយើងហ្នឹងចាប់ពីកំឡុង1950នឹងឯងលក្ខណៈតូចតាចទេហើយដល់ឆ្នាំកំឡុងទសវត្សរ៍60គាត់ក៏คล้ายទៅជាមេជួញដូរដោយខ្លួនឯងមិនមែនធ្វើមានគ្នាមួយគេមួយឯងទេដល់ទសវត្សរ៍60ហ្នឹងមានន័យថាគាត់គឺជាអ្នកជួញដូរយកពីខ្មែរទៅលក់នៅឯទីផ្សារអន្តរជាតិតែម្ដងហើយក៏คล้ายទៅជាអ្នកជំនួយដ៏សំខាន់ម្នាក់អ្នកជំនួយដ៏លេចធ្លោម្នាក់ដោយសារតែនៅក្នុងកំឡុងទសវត្សរ៍60ហ្នឹងពីឆ្នាំ1968ទៅដល់ឆ្នាំ1970ហ្នឹងមានចំនួនខ្មែរក្រហមផងមានសង្គ្រាមស៊ីវិលផងទាំងនោះគឺថាបានជួយដល់ជំនួយរបស់លោក Douglas Latchford ហ្នឹងឲ្យកាន់តែរីកចម្រើនខ្លាំងឡើងពីព្រោះយើងដឹងហើយប្រទេសមួយដែលចុះខ្សោយប្រទេសមួយដែលកំពុងតែមានសង្គ្រាមមានចំនួនអ្នកឆ្លៀតឱកាសក៏មានកាន់តែច្រើនឡើងដែរនេះគឺជាសំណួរចម្លើយទី1រវាងអ្នកកាសែត The Diplomat ហើយជាមួយនឹងអ្នកសរសេរសៀវភៅសំណួរទី2គេបានសួរថាអញ្ចឹងមធ្យោបាយយកពីប្រាសាទឆ្ងាយព្រោះដូចយើងដឹងហើយថាប្រាសាទបុរាណយើងនៅឆ្ងាយមាននៅក្នុងព្រៃជ្រៅអញ្ចឹងមធ្យោបាយយកពីប្រាសាទឆ្ងាយទៅទីផ្សារសិល្បៈអន្តរជាតិនឹងបានដូចម្ដេចទៅហើយលោក Matthew នឹងក៏បានឆ្លើយថានៅក្នុងកំឡុងទសវត្សរ៍60ហ្នឹងលក្ខណៈលួចរត់ពន្ធលក់ដូរលក្ខណៈតូចតាចទេអញ្ចឹងដោយសារតែនៅក្នុងកំឡុងទសវត្សរ៍70ឯណោះវិញទេដែលមានសង្គ្រាមស៊ីវិលជាលក្ខណៈទ្រង់ទ្រីធំជាលក្ខណៈសង្គ្រាមអញ្ចឹងពេលណាដែលមានសង្គ្រាមត្រូវការលុយដើម្បីឧស្សាហកម្មដើម្បីការយកលុយទៅផ្គត់ផ្គង់ឯងមានខ្មែរក្រហមផងមានវៀតណាមខាងជើងផងនិងពួកមិនមែនកុម្មុយនីសផងអញ្ចឹងពួកគេនឹងនាំគ្នាលួចចេញពីប្រាសាទដើម្បីតែលុយអ្នកលួចផ្សេងទៀតក៏ឆ្លៀតឱកាសពេលដែលប្រទេសជាតិកំពុងតែរញ៉េរញ៉ៃសំខាន់ត្រូវចាំថាជួមមុខដែលអ្នកលួចហ្នឹងគឺស្ថិតនៅក្នុងខេត្តសៀមរាបហ្នឹងហើយពួកមេកុម្មុយនីយកទីតាំងនៅក្នុងអង្គរវត្តតែម្ដងរហូតដល់ប្រាសាទកោះកេរហើយដឹកយកទៅដល់ថៃទៅដល់ទីក្រុងបាងកកឯណោះហើយជាពិសេសលោក Douglas Latchford ហ្នឹងដែលជាមេចៅដ៏ធំហ្នឹងមានទំនាក់ទំនងល្អជាមួយខាងអឺរ៉ុបទៀតមានទំនាក់ទំនងល្អជាមួយនឹងសហរដ្ឋអាមេរិកទៀតជាពិសេសគឺជាមួយសារមន្ទីរមួយដែលស្ថិតនៅឯទីក្រុង New York សហរដ្ឋអាមេរិកហ្នឹងសារមន្ទីរហ្នឹងមានឈ្មោះថា Metropolitanសារមន្ទីរមេតហ្នឹងគឺជាអ្នកទទួលទិញគឺជាអ្នកកំងចង់បានវត្ថុសិល្បៈបុរាណខ្មែរមួយណាច្រើនជាងគេបំផុត
អ្វីដែលគួរឲ្យតក់ស្លន់គឺថាជំនួយនេះมันបានចប់នៅចុងទសវត្សរ៍70ទេគឺថាការលួចនឹងបន្តរហូតដល់សង្គ្រាមស៊ីវិលឆ្នាំ1998ឯណោះដល់ពេលដែលប៉ុល ពតស្លាប់អញ្ចឹងការលួចខ្លាំងនៅតែបន្តរហូតជាពិសេសធំបំផុតគឺនៅក្នុងចន្លោះឆ្នាំ1995ទៅដល់ឆ្នាំ1997អ្នកកាសែតក៏សួរបន្តទៀតនៅសំណួរទី3ថាអញ្ចឹងតើគាត់លាក់បាំងដូចម្ដេចតើគាត់ធ្វើមិនអាកំណត់ហេតុរបស់ការងាររបស់គាត់ហ្នឹងគាត់ធ្វើមិនបានលាក់បាំងបានអញ្ចឹងលោក Matthew ក៏បានឆ្លើយទៀតថាមិនត្រឹមតែអាចលក់ដោយគ្មានក្រដាសស្នាមទេតែអ្នកលក់អ្នកទិញហ្នឹងចង់បានមួយណាអាចប្រាប់មុនថាចង់បានមួយណាត្រូវតែយកបានមួយនឹងអញ្ចឹងពួកគេខំធ្វើមិនយកឲ្យចេញបានមុនឆ្នាំ1970ហើយក៏ឆ្នាំហ្នឹងក៏ចាប់ផ្ដើមសង្គ្រាមស៊ីវិលពេលនោះដោយសារតែសង្គ្រាមស៊ីវិលក៏ចាប់ផ្ដើមហើយអង្គការសហប្រជាជាតិក៏ចាប់ផ្ដើមអភិរក្សទៅលើវត្ថុបុរាណដូច្នេះវិធីរបស់គាត់គឺបន្លំឯកសារគ្មាននរណាម្នាក់ចាប់អារម្មណ៍ការស៊ើបអង្កេតទេរហូតដល់ឆ្នាំ2010ឯណោះគាត់មានចរិតមួយគឺថាតុកស៊ីកខ្លាំងដោយសារស្រឡាញ់វត្ថុបុរាណដោយស្រឡាញ់វត្ថុបុរាណប៉ុន្តែជួញដូរវត្ថុបុរាណកាសែត The Diplomat លោក Sebastian ក៏បានសួរទៅលោក Matthew បន្តទៀតថាអញ្ចឹងតើលោក Douglas Latchford នឹងមានទំនាក់ទំនងបែបណាជាមួយនឹងកម្ពុជាយើងកាលពីកំឡុងទសវត្សរ៍90ដល់ទសវត្សរ៍90ទំនាក់ទំនងមានកម្រិតដោយសារសង្គ្រាមនៅតែបន្តអញ្ចឹងអត់មានអ្នកត្រួតពិនិត្យទេអត់មានអ្នកការពារបេតិកភណ្ឌវប្បធម៌ឲ្យបានខ្លាំងដោយសពថ្ងៃទេក៏ប៉ុន្តែបន្ទាប់ពីឆ្នាំ1998មកDouglas Latchford នឹងធ្វើជាបរិច្ចាគព្រះបដិមាខ្លាំងទៅឲ្យក្រសួងវប្បធម៌រហូតដល់ក្រសួងវប្បធម៌បានទទួលគាត់យ៉ាងស្វាគមន៍ហើយបានផ្ដល់ជូនប័ណ្ណសរសើរដល់មេចៅនោះទៀតផងដោយសារតែអ្វីដោយសារតែក្រសួងវប្បធម៌ហើយនឹងរដ្ឋាភិបាលរបស់ប្រទេសកម្ពុជាយើងអត់បានដឹងថាគាត់ជាមេចៅនៅឡើយទេការបរិច្ចាគនេះហើយវាតិចខ្លាំងណាស់បើប្រៀបធៀបនឹងអ្វីដែលគាត់បានលួចហើយគាត់បានលក់ដូច្នេះកម្ពុជាក៏ស្រាប់តែដូរការគិតថាគាត់ល្អហ្នឹងទៅជាអត់ល្អវិញដោយសារតែនៅក្នុងកំឡុងឆ្នាំ2011 2012ហ្នឹងស្ថាប័នរបស់សហរដ្ឋអាមេរិកស្ថាប័នយុទ្ធភ័ណ្ឌនឹងចាប់ផ្ដើមស៊ើបអង្កេតអំពីករណីវត្ថុបុរាណខ្មែរវត្ថុសិល្បៈខ្មែរនៅខាងសហរដ្ឋអាមេរិកនៅសារមន្ទីរ Metropolitan ហ្នឹងគឺច្រើនបំផុតអញ្ចឹងគេចាប់ផ្ដើមស៊ើបអង្កេតអញ្ចឹងប្រទេសកម្ពុជាយើងក៏ចាប់ផ្ដើមការគិតដែរលើកមុនសរសើរគាត់ប៉ុន្តែដោយសារតែការសរសើរហ្នឹងធម្មតាទេមានគេបរិច្ចាគឲ្យយើងត្រូវតែសរសើរយើងត្រូវតែដឹងគុណហើយដោយសារតែយើងជាសាសមួយដែលចេះដឹងគុណអ្នកដទៃនោះអីអ្នកកាសែតក៏បានសួរបន្តទៀតថាសៀវភៅរបស់លោកគឺសៀវភៅ The Man Who Stole the God ហ្នឹងបាននិយាយថាកុំអីលោក Douglas ហ្នឹងមិនទទួលជោគជ័យទេបើគ្មានខ្សែបណ្ដាញច្រើននោះអញ្ចឹងគេឲ្យគាត់បកស្រាយចំពោះចំណុចខាងហ្នឹងអញ្ចឹងអ្នកម្ចាស់សៀវភៅឈ្មោះ Matthew ហ្នឹងគាត់បានបកស្រាយថាអ្នកលួចដ៏ធំសម្បើមពីកម្ពុជាហ្នឹងគឺត្រូវតែមានទំនាក់ទំនងល្អជាមួយនឹងទីក្រុង New York ទីក្រុង London ជាមួយនឹងសារមន្ទីរជាមួយនឹងអ្នកមានឯកជនមហាសេដ្ឋីអ្នកដែលចង់បានសិល្បៈខ្មែរដែលគ្មាននរណាអាចរកបានក្រៅពីគាត់ទេមានន័យថាមានតែមេចៅ Douglas Latchford នឹងទេដែលជាអ្នកអាចរកវត្ថុសិល្បៈបុរាណខ្មែរឲ្យទៅសារមន្ទីរឲ្យទៅអ្នកឯកជនអ្នកមានមហាសេដ្ឋីទាំងអស់នោះបានប៉ុន្តែអ្វីដែលគួរឲ្យភ្ញាក់ផ្អើលហ្នឹងព្រោះថាគ្មាននរណាម្នាក់នៅក្នុងចំណោមអ្នកដែលបានទិញពីមេចៅនោះបានអះអាងថាមិនដឹងថាមានចំនួនមានសង្គ្រាមនៅកម្ពុជាទេគេអត់ហ៊ាននិយាយថាគេអត់ដឹងមានសង្គ្រាមទេពីព្រោះថាសង្គ្រាមរបស់ប្រទេសកម្ពុជាយើងរឿងខ្មែរក្រហមរឿងសង្គ្រាមស៊ីវិលផ្សេងៗហ្នឹងបានចុះនៅទំព័រមុខនៃកាសែតនិយាយអំពីខ្មែរក្រហមច្បាស់ណាស់អញ្ចឹងអ្នកទាំងអស់នោះអត់ហ៊ាននិយាយថាគេទិញដោយសារតែគេមិនដឹងនោះទេអញ្ចឹងអ្នករៀបរៀងសភៅក៏គេរៀងភ្ញាក់ផ្អើលដែរអញ្ចឹងអ្នកកាសែតបានសួរទៀតថាចុះលោក Douglas Latchford ហ្នឹងមានទំនាក់ទំនងអីជាមួយនឹងសារមន្ទីរដែលសារមន្ទីរ Metropolitan ជាសារមន្ទីរនៅទីក្រុង New York ហ្នឹងណាអញ្ចឹង Matthew បានឆ្លើយថាសារមន្ទីរ Met ហ្នឹងគឺធំសំខាន់ខ្លាំងណាស់បំផុតសម្រាប់គាត់តែពីកំឡុងទសវត្សរ៍1960ឬក៏ដើម1970ហ្នឹងសារមន្ទីរ Met ហ្នឹងមានអគ្គនាយកវ័យក្មេងម្នាក់ឈ្មោះថា Thomas អ្នកដែលចាប់អារម្មណ៍ជាមួយនឹងវត្ថុសិល្បៈខ្មែរនៅឯតំបន់អាស៊ីអាគ្នេយ៍រូបព្រះពុទ្ធនិងសាសនាហិណ្ឌូជាដើមហើយគាត់ក៏បានជួលអ្នកមើលថែរក្សាសារមន្ទីរហ្នឹងមានឈ្មោះថា Martin Lerner ហើយក៏ក្លាយទៅជាដៃគូរបស់ Latchford ធ្វើការជាមួយគ្នាជិតដល់30ឆ្នាំឯណោះMartin Lerner នឹងជាអ្នកជំនាញខាងទៅប្រទេសកម្ពុជាហើយទៅប្រទេសកម្ពុជាជាញឹកញាប់ហើយជាពិសេសក៏គួរអរគុណដល់ Department of Justice អគ្គនាយកដ្ឋានក្រសួងយុត្តិធម៌របស់សហរដ្ឋអាមេរិកហ្នឹងដែលបានស៊ើបអង្កេតអំពីទំនាក់ទំនងរបស់សារមន្ទីរ Met ហ្នឹងជាមួយនឹង Latchford ដែលពួកគេទាំងពីរហ្នឹងបានធ្វើឯកសារបន្លំហើយសំណួរបន្ទាប់មកទៀតខាង The Diplomat ក៏សួរថាចុះរដ្ឋាភិបាលកម្ពុជា
បានធ្វើការជំរុញរឿងនេះខ្លាំងតែអ្នកគិតថាសារមន្ទីរដែលជាប់ពាក់ព័ន្ធនឹងការលួចឬក៏ប្រឆាំងតើធ្វើដូចម្តេចការពារកុំឲ្យកើតឡើងម្ដងទៀតបានម៉ាធ្យូក៏គាត់បានឆ្លើយថាចំណុចល្អគឺការលួចជួញដូរលក្ខណៈទ្រង់ទ្រាយធំហ្នឹងឈប់មានទៀតហើយនៅកម្ពុជាឥឡូវហ្នឹងហើយគាត់ក៏បានបញ្យល់ថានៅពេលដែលប្រទេសមួយដែលពេលសម្ដាប់ធ្នាប់សាធារណៈដួលរលំការលួចការឆក់ការប្លន់ទៅទីផ្សារអន្តរជាតិណាបង្កើតឱកាសច្រើនប៉ុន្តែឥឡូវហ្នឹងគឺអត់ទេដោយសារជួញដូរធំហ្នឹងអត់មានទេហើយប្រទេសយើងក៏អត់មានបាត់សម្ដាប់ធ្នាប់លក្ខណៈទ្រង់ទ្រាយធំដែរអញ្ចឹងទៅតាមគំនិតរបស់ម៉ាធ្យូក៏គិតថាគឺត្រូវស្វែងរកអ្នកដែលត្រូវការមានន័យថាអ្នកទិញដរាមណាអ្នកទិញចង់បានរបស់នឹងត្រូវតែផ្ដល់ជូនហើយនេះគឺជាចម្លើយរបស់លោកម៉ាធ្យូដូចខ្ញុំជម្រាបជូនប្រិយមិត្តអញ្ចឹងថាខ្ញុំមិនបានធ្វើការបកប្រែជាផ្លូវការអ្វីទេនេះខ្ញុំនិយាយដោយសង្ខេបខ្លីៗទេណាចាអញ្ចឹងហើយបើសិនជាតាក់ទងនឹងកាសែត CNN ក៏គេបាននិយាយស្រដៀងគ្នានឹងកាសែត The Diplomat នឹងដែរអញ្ចឹងខ្ញុំសូមបន្ថែមខ្លីៗថានៅក្នុង CNN គេបាននិយាយថាកូនស្រីរបស់ Douglas Flashford ហ្នឹងមានឈ្មោះថា Julia ក៏ប៉ុន្តែក៏មានសញ្ជាតិជាថៃដែរឈ្មោះថៃឈ្មោះថា Navapan Kriyansa ខ្ញុំសរសេរនៅលើវីដេអូនេះឲ្យអញ្ចឹងណាហើយក៏បានបង្ហាញអំពីជនជាតិខ្មែរយើងហ្នឹងដែលលួចគាស់វត្ថុសិល្បៈខ្មែរពីប្រាសាទនានាគាត់បានសហការជាមួយនឹងមេធាវីរបស់ជនជាតិអាមេរិកដែលរត់ក្តីរឿងនេះដែរអញ្ចឹងគេបានសម្ភាសសួរទៅកាលហ្នឹងគាត់លួចវត្ថុបុរាណខ្មែរយើងឲ្យគេគាត់បានឈ្នួលប្រហែលជា 10,000 បាតបើគិតទៅប្រហែលជា$300គាត់មានឈ្មោះថាទឹកទីលហ្នឹងគាត់ទទួលមរណភាពហ្នឹងកាលពីឆ្នាំ2021ប៉ុន្តែមុនទទួលមរណភាពគាត់មានការសោកស្ដាយយ៉ាងខ្លាំងគាត់ថាគាត់បាបខ្លាំងណាស់ហើយគាត់សុំឲ្យព្រះបដិមាទាំងអង្គត្រឡប់មកផ្ទះវិញអញ្ចឹងគាត់ដឹងថាកាលហ្នឹងគាត់លួចគាស់ហើយយកទៅឲ្យឈ្មួញហ្នឹងគាត់ដឹងថាគេដឹកយកទៅលក់នៅថៃហើយក្នុងកាសែត CNN ហ្នឹងក៏មិនភ្លេចអរគុណដល់លោកមេធាវីឈ្មោះថា Bradley Gordon បើសិនជាខ្ញុំហៅឈ្មោះមិនត្រូវសូមមើលលើវីដេអូនេះណាដែលជាមេធាវីជនជាតិអាមេរិកនៅខ្មែរគាត់បានចំណាយពេលរហូតដល់14ឆ្នាំឯណោះដើម្បីស៊ើបអង្កេតរឿងនេះបានទៅហើយគាត់បានចុះទៅដល់ភូមិដើម្បីមើលកន្លែងដែលលួចការបញ្ជូនសិល្បៈបុរាណខ្មែរត្រឡប់មកវិញហ្នឹងមកពីខាងសារមន្ទីរនៅប្រទេសអូស្ត្រាលីបានបញ្ជូន3អង្គមកជាអង្គសម្រិតដែលទិញពី Latchford Douglas ហ្នឹងទឹកប្រាក់$1 លានកន្លះឯណោះហើយបញ្ជូនពីសារមន្ទីរឈ្មោះ Denver 11អង្គហើយពីសារមន្ទីរនៅឯ California ហើយនឹងសារមន្ទីរឈ្មោះថា Norton Simon ហ្នឹងក៏ស្ម័គ្រចិត្តបញ្ជូនសិល្បៈបុរាណខ្មែរមកឲ្យប្រទេសកម្ពុជាយើងដែរចំពោះសារមន្ទីរ Med វិញ Metropolitan ហ្នឹងបានឲ្យ14អង្គកាលពីឆ្នាំ2023ហើយអតិថិជនផ្សេងទៀតឈ្មោះ Jim Clark ហ្នឹងបានបញ្ជូនស្ម័គ្រចិត្តឲ្យ35អង្គមហាសេដ្ឋីអាមេរិកឈ្មោះថា George Lindemann ហ្នឹងបានបញ្ជូន33អង្គហើយទាំងពីរអ្នកនេះទាំងឈ្មោះ Clark ទាំងឈ្មោះ Lindemann ហ្នឹងគឺសរុបជាទឹកប្រាក់ទៅគេគិតថាប្រហែលជាជាង$30 លានឯណោះលោកមេធាវី Gordon បានប៉ាន់ថាយ៉ាងហោចណាស់ក៏300អង្គដែរបានវិលត្រឡប់មកប្រទេសកម្ពុជាវិញហើយប្រហែលជា100អង្គទៀតនៅក្នុងឆ្នាំនេះដែលជាលទ្ធផលពីការងាររបស់គាត់និងក្រុមការងាររបស់គាត់សំណួរដែលមិនទាន់មានចម្លើយទាល់តែសោះនោះគឺសួរថាតើនរណាជាមនុស្សនៅថៃហ្នឹងអត់ទាន់មានចម្លើយទេអញ្ចឹងអ្វីដែលគេរកឃើញគឺបានមួយចំនួនដែលគេចុះនៅក្នុងព័ត៌មានអន្តរជាតិលើកលែងថាតើនរណាជាអ្នកលួចហើយអ្នកនៅស្ថិតនៅប្រទេសថៃហ្នឹងគឺអត់ដឹងទេហើយលោក Douglas Flashford ហ្នឹងបានស្លាប់មុនជាប់គុកហើយលោកមេធាវីដ៏ល្បីល្បាញដែលបានជួយរយៈពេល14ឆ្នាំស៊ើបអង្កេតហ្នឹងគាត់បានឆ្លើយថាបរិះជនជាតិថៃនិងជនជាតិអង់គ្លេសដែលមានឈ្មោះថា Douglas Flashford ហ្នឹងគួរតែជាប់គុកគាត់មិនខ្វល់ថាFlashford ហ្នឹងអាយុ85ឬអាយុប្រមាណនេះគាត់ចង់ឲ្យជាប់គុកក៏ប៉ុន្តែដោយប្រិយមិត្តស្ដាប់មុនអញ្ចឹងថាមេចៅនោះបានស្លាប់មុនចូលគុកទៅទៀតតាមពិតទៅវីដេអូនេះវែងខ្លាំងណាស់ប្រៀបធៀបនឹងវីដេអូផ្សេងៗរបស់ខ្ញុំនេះខ្ញុំនិយាយដោយសង្ខេបផងតាមពិតទៅសិល្បៈបុរាណខ្មែរដែលគេបានលួចហ្នឹងសរុបទៅជាង1000អង្គហើយដែលបានលួចតាំងពីទសវត្សរ៍60មកហើយជាង1000អង្គហ្នឹងបានវិលត្រឡប់ចូលមកប្រទេសកម្ពុជាវិញហើយយកមកពី15ប្រទេសរួមទាំងរបស់មេចៅ Douglas Flashford នឹងផងចឹងខាង CNN បានចុះផ្សាយវែងអនឡាញមែនទែនកាលពីថ្ងៃទី17ខែមិថុនាហ្នឹងណាចាហើយកាលពីដើមឆ្នាំ2026នេះកូនស្រីរបស់មេចៅ Douglas Flashford ហ្នឹងបានបញ្ជូនព្រះបដិមាចំនួន74អង្គ
ទៅសារមន្ទីរជាតិអីហើយខ្ញុំក៏បានទៅមើលផ្ទាល់ដែរគ្រាន់ថាពេលនោះគេមិនទាន់បានដាក់តាំងទាំង74អង្គទេអញ្ចឹងកាលពីតុលាការបានកាត់ក្តីរកឃើញនឹង2019នៅក្នុងឆ្នាំ2021នឹងកូនស្រីរបស់គាត់នឹងព្រមប្រគល់ឲ្យ125អង្គវិញមុនប្រគល់ឲ្យនឹងគឺថាប្តឹងជំទាស់ដែរប៉ុន្តែដល់ក្នុងឆ្នាំ2023ហ្នឹងក៏ព្រមដោះស្រាយបណ្ដឹងនៅក្នុងតុលាការហ្នឹងហើយព្រមសងសំណង$12 លាន$12 លានហ្នឹងគឺចំនួនដែល Douglas Latchford ហ្នឹងលក់ចេញបាត់ទៅហើយចាអញ្ចឹង2021បានបញ្ជូនប្រហែលជា125អង្គគិតទៅប្រហែលជាតម្លៃ$50 លានហើយ2023គាត់បានរឿងអចលនទ្រព្យរបស់មេចៅហ្នឹងកូនស្រីហ្នឹងបានព្រមឲ្យគេរឹបអូសចំនួន$12 លានទៀតហើយឆ្នាំ2026ដូចខ្ញុំបានជម្រាបជូនដល់បានមិញអញ្ចឹងបានបញ្ជូនពីក្រុមគ្រួសាររបស់គាត់74អង្គទៀតមានន័យថាគាត់លួចលក់ឲ្យគេជុំវិញពិភពលោកផងហើយគាត់ផ្ដល់ជាគេមរតកឲ្យក្រុមគ្រួសាររបស់គាត់ថែមទៀតផងសារមន្ទីរដែលធំជាងគេលួចវត្ថុសិល្បៈបុរាណខ្មែរយើងហ្នឹងគឺ Metropolitan ហ្នឹងបានបកគលឲ្យផ្សេងទៀតដែរហើយសារមន្ទីរផ្សេងទៀតប្រហែលជាជាង20សារមន្ទីរទៀតដែលបានទិញពីលោក Douglas Latchford ហ្នឹងហើយកូនស្រីគាត់ក៏បានបញ្ជូនគ្រឿងអលង្ការខ្មែរចំនួនប្រហែលជា77គ្រឿងអលង្ការទៅសម័យបុរាណខ្មែរយើងនឹងមានមាសពេជ្រគ្រឿងអលង្ការគ្រាន់ថាបាត់អស់ឃើញបានត្រឹម77គ្រឿងអលង្ការទេឥឡូវនេះគឺជាចុងបញ្ចប់នៃវីដេអូខ្ញុំសូមអរគុណប្រិយមិត្តដែលបានស្ដាប់ខ្ញុំដល់ទីបញ្ចប់ចំពោះប្រិយមិត្តណាដែលចង់អានលម្អិតសូមអានដោយខ្លួនឯងជាភាសាអង់គ្លេសហើយខ្ញុំអានរួចខ្ញុំធ្វើវីដេអូនេះឡើងដើម្បីទី1ខ្ញុំចងចាំខ្លួនឯងសម្រាប់ទៅថ្ងៃក្រោយពីព្រោះខ្ញុំចាប់អារម្មណ៍ខ្លាំងណាស់ចំពោះព័ត៌មានមួយនេះហើយទី2ដើម្បីជូនប្រិយមិត្តណាដែលចង់ស្ដាប់ជាជាងការអានដល់វិញអនឡាញ